Chà, ngày ní ban vô canal mau bò trao ông ôn ơi dù bị ta chung anh mình tên đã canal cho mùi nâng trao bò bạp nâng á chà trong điệp số có đôi chia số đấy buộc mai bông ôn tầng ở khía chà ní canal để nick cho man tình mau bịp xa bông ôn ơi canal mùi nâng $1 chiếng bông ôn bê sạch tới ban đập ban nâng ấy nè về để tôm tới nick trong bê sạch ban nâng ấy hay mùi $1 chiếng nên đi thay mình tên chà ní bà tôi bị nick trong ban vôអង្គដំណើរបងប្អូននេះខ្ញុំយកអង្គដំណើរមកត្រាំប្រហែល10នាទីចានេះខ្ញុំលាងទឹកឲ្យត្រាំប្រហែលជា10នាទីបន្ទាប់មកនេះខ្ញុំក៏បានយកត្រាវចានេះខ្ញុំយកត្រាវមកចិតសម្បកនិយាយរួមទៅយើងដាក់ខ្នៅជាមួយត្រាវបែបនោះនិយាយពីឆ្ងាញ់មែនទែនបងប្អូនអើយអូយធ្លាប់អត់ដែរបានធ្វើតែដាក់តែបបរត្រាវមួយក៏តំណើបដល់ពេលយើងដាក់បន្ថែមខ្នៅចឹងទៀតកាន់តែឈ្ងុយចានេះបន្ទាប់ពីនាងខ្ញុំមកបានចិត្តសម្បកត្រាវចាកំពុងតែចិត្តបងប្អូននៅរៀងអៀនបន្តិចកាមេរ៉ាដបងចាបន្ទាប់មកនាងខ្ញុំក៏បានយកខ្នៅប្រហែលជា6-7ដុំនាងខ្ញុំយកមកហាន់ទូចបែបនេះចាព្រោះដោយសារយើងចូលចិត្តខ្នៅចាអញ្ចឹងនាងខ្ញុំដាក់ខ្នៅរៀងច្រើនដែរដើម្បីឲ្យបបរត្រាវយើងនឹងវាកាន់តែមានរសជាតិក្លិនឈ្ងុយចានេះគឺជាគ្រឿងផ្សំដែលនាងខ្ញុំបានត្រៀមរួចរាល់នាងខ្ញុំមានត្រាវហើយនិងស្លឹកតើយមានខ្នៅមានអង្ករដំណើបខ្ទិះដូងជាមួយនឹងស្ករចានាងខ្ញុំមានតែប៉ុណ្្នឹងឯងចាបន្ទាប់មកនាងខ្ញុំក៏បានដាក់ដាំទឹកហើយក៏បានបង់ស្លឹកតើយចូលបន្តិចចាបន្ទាប់ពីទឹករបស់យើងបានពុះចានេះឥឡូវទឹករបស់យើងបានពុះហើយបងប្អូនហើយនាងខ្ញុំក៏បានចាក់ត្រាវចូលណាចានាងខ្ញុំចាក់ត្រាវហើយនឹងអង្ករដំណើបចូលព្រោះដោយសារត្រាវនិងអង្ករដំណើបនឹងវាក្រឆ្អិនអញ្ចឹងយើងដាក់ជាមួយគ្នាទៅរំតត្រាវនិងផុយអង្ករដំណើបនឹងគឺវារីកអញ្ចឹងណាបងប្អូនចានេះបន្ទាប់ពីដាក់ហើយនេះខ្ញុំក៏បានបិទគម្របវាចានេះក៏បានបើកវិញទឹកពុះនាងខ្ញុំក៏បានម្សាទៀតអញ្ចឹងនាងខ្ញុំក៏បានដាក់ខ្ទិះដូងចូលបន្តិចព្រោះដោយសារនៅនេះយើងអត់មានខ្ទិះដើមខ្ទិះចុងអីអញ្ចឹងនាងខ្ញុំបានដាក់ចូលប្រហែលជា3-4ស្លាបព្រាមុនអញ្ចឹងណាចាបន្ទាប់ពីដាក់ខ្ទិះហើយឥឡូវនេះនាងខ្ញុំបានកូរបងប្អូនចាកូរឲ្យវាចូលជាតិគ្នាបន្តិចចានេះបន្ទាប់ពីនាងខ្ញុំបានកូរហើយអីហើយនាងខ្ញុំក៏បានមើលទៅថាអង្ករដំណើបនឹងត្រាវយើងហ្នឹងវាផុយហើយនឹងរីកល្អឬនៅតែមើលទៅវាអត់តន់រីកបងប្អូនអើយអញ្ចឹងនាងខ្ញុំក៏បានកូរវាបន្តិចហើយនាងខ្ញុំក៏បានបិទគម្របសិនអញ្ចឹងណាចានាងខ្ញុំទុកបន្តិចទៀតចាឥឡូវនេះបន្ទាប់ពីនាងខ្ញុំមើលទៅថាត្រាវនិងអង្ករដំណើបយើងបានរីកល្អហើយផុយហើយនាងខ្ញុំក៏បានចាក់ជាមួយនឹងខ្នុរចូលចានាងខ្ញុំបានចាក់ជាមួយនឹងខ្នៅរបស់យើងចូលចាសំទោសបន្ទាប់ពីនាងខ្ញុំដាក់ជាមួយនឹងខ្នៅចូលហើយនាងខ្ញុំក៏បានចាក់ជាមួយនឹងស្ករសនាងខ្ញុំអត់យកផ្អែមពេកបងប្អូនដោយសារតចូលចិត្តផ្អែមប៉ុន្តែអត់ចង់បានផ្អែមយើងយកផ្អែមល្មមអញ្ចឹងណាចាហើយនឹងអំបិលបន្តិចចានាងខ្ញុំដាក់អំបិលបន្តិចដើម្បីឲ្យផ្អែមបបរត្រាវយើងនឹងកាន់តែមុតឆ្ងាញ់ណាចានាងខ្ញុំធ្វើបែបនោះនិយាយពីថាបងប្អូនអើយបើគម្របមកនិយាយពីថាឈ្ងុយមែនតើអាខ្នៅនឹងជាមួយនឹងអង្ករដំណើបខ្ទិះដូងអីហ្នឹងនិយាយពីថាចូលចិត្តគ្នាមែនតើបងប្អូនអើយចាបន្ទាប់មកនាងខ្ញុំកូរហើយនាងខ្ញុំក៏បានចាក់ជាមួយនឹងខ្ទិះប្រហែលជា3-4ស្លាបព្រាថែមទៀតចាដើម្បីពេលដែលបបរយើងឆ្អិនណាចាបន្ទាប់មកខ្ញុំក៏បានបិទគម្របកូរវាវិញចានេះឥឡូវនេះបបរត្រាវរបស់យើងបានឆ្អិនរួចរាល់ហើយបងប្អូនអើយនិយាយពីថាឆ្ងាញ់មែនតើនាងខ្ញុំដាក់ខ្នៅនាងច្រើនដល់ពេលអញ្ចឹងទៅធ្វើឲ្យបបរបង្អែមយើងកាន់តែមានរសជាតិឆ្ងាញ់និយាយពីថាឈ្ងុយហើយសាច់គេឡើងទុនហ្មងណាចាបងប្អូនអើយញ៉ាំមួយចានហើយចង់ញ៉ាំមួយចានទៀតហ្មងណាចានេះគឺជាបង្អែមដែលនាងខ្ញុំបានធ្វើរួចរាល់ហើយក៏បានដុសមកភ្លក់ចាបងប្អូនអ្នកមើលអ្នកសម្រស់គេស្អាតហើយនិយាយពីថារសជាតិវិញឆ្ងាញ់មែនតើឲ្យ1000លើ1000ហ្មងណានិយាយមែនធ្វើខ្លួនឯងទៅសាខ្លួនឯងបើតែតើតើឆ្ងាញ់បានហ៊ានទៅសាបើអត់ឆ្ងាញ់ក៏អត់ហ៊ានទៅសាដែរបងប្អូនអើយចាអរគុណពុកម៉ែបងប្អូនកុំភ្លេចជួយ like និង share comment ផងណាអរគុណ